ីវិតមនុស្សយើងកើតមកតែមិនទៀងទាត់ពេលខ្លះរីករាយពេលខ្លះទុក្ខសោកអ្វីគ្រប់យ៉ាងដែលយើងមានអាចនឹងបាត់បង់ទៅវិញក្នុងមួយប្រភេទភ្នែកដែលបន្សល់នៅទុក្ខសោកនិងភាពអរហន្តពេញមួយជីវិតជួយមើលផ្ទះនិងចំការរបស់អ៊ំផងអោះចាំតិចណានេះណែផ្ទះនេះហ្នឹងសាអត់គួយអ៊ំបានតែផ្ទះនេះទុកយូរហើយដើម្បីអ៊ំមកលេងជុំខ្មែរអ៊ំបានជួលតុកតាចាស់ម្នាក់ឲ្យគាត់ទៅមើលថែផ្ទះនិងចំការគួយក៏តែមិនដែរបាទអ៊ំប៉ុន្តែខ្ញុំនិយាយមួយយាយហើយនៅបងសេរីសិនមើលថាលោកយាយបងប្អូនផងណាក្មួយត្រូវតែរងងជាជំនួសដល់គ្រួសារអ៊ំមិនទុកចិត្តបងមួយទេខ្វះខាតអីប្រាប់អ៊ំចាំអ៊ំជួយបាទអរគុណអ៊ំអញ្ចឹងអ៊ំចូលទៅសម្រាកទៅជំរាបលាអ៊ំលោកយាយបងតនខែតាមអង្គស្រីចាយទៅចាយត្រូវតែកសាងជីវិតថ្មីនៅទីនោះចាយត្រូវតែពាក់វាទោះជាមានរឿងអ្វីកើតឡើងក៏ដោយក៏មិនត្រូវដោះចេញចំណាច់ខាតខ្សែកនេះអាចជួយឲ្យចាយសុខសប្បាយបានអរគុណយាយឈប់ប្របាក់ចិត្តទៅណាចាយយកអែងទៅកុំយកអែងទៅលិចាយកអែងទៅមីតាយ៉ាងម៉េចអូនអូនប្អូនគេមកមើលតែអញ្ចឹងមិនបាច់បារម្ភទេណាចៅណែបងស្រីបងអាចជិះតែផឹកស៊ីសុបាយតកើតត
ឹងម៉ាក់ប៉ាទឹមស្លាប់នេះមើលវាញ៉ៃបងផឹកនេះមកពីម៉ាក់ប៉ាគ្រាន់ស្លាប់តើបងខុសមែនទេវាមិនខុសទេប៉ុន្តែរហងៃគ្រួសារយើងអត់មានចំហទេបងមានតែគិតតែគួរធ្វើអីទេណែអបអូនកុំនិយាយជាមួយមនុស្សស្វឹងវាអត់ប្រយោជន៍ទេបានហើយកុំនិយាយច្រើនពេកងុយដេកគេទៅវិញទៅតូចអូយតើបងឈប់ធ្វើចឹងទៀតហើយឥឡូវមកបងនេះជាដើមថ្មីរបស់យើងស្អាតជាងនៅក្នុងហូបទៀតជួយសុខជួយដល់ថ្វាយព្រះបាទអរគុណលោកតាអូនេះសៅចៅបាទពេលចូលទៅសាញ់ព្រៃនៅគេខ្លះផងណាបាទលោកតារបស់របរទាំងប្រមាណក៏ប៉ះពាល់ឲ្យសោះបាទហើយតានៅផ្ទះខាងក្រោយផ្ទះធំឯណោតានៅចាំចការនៅខាងក្រោយបើសិនជាចាំមានការអីចាំប្រាប់តាមកចុះណាបាទលោកតាបាទខ្មោចខ្ញុំនិយាយមែនណាបងមកចូលតើឯងជឿខ្ញុំមកបងខ្មោចកុំខ្លាចអូនអត់មានអីទេបងសេរីមានឃើញអីអ្ហ៎បងដូចឲ្យឃើញផងនេះមីតាអូនឯងប្រាប់ភ្នែកអីអត់ទេម៉ងអត់ទេម៉ងខ្ញុំអត់ចូលទៅទេកុំខ្លាចអូនអត់មានអីទេពីនឹងតូចแน่ตาห้ามដាច់ខាតកុំបបោះទ្រព្យសម្បត្តិក្នុងផ្ទះនេះឲ្យសោះណាបាទលោកតាតាទៅវិញហើយបាទលោកតាតាយើងបងមិននៅឯងមកយើងទៅវិញចូលមកតោះអត់អីទេណាចៅម៉ាយខ្លួនមែនណាម៉ាយអត់អីទេតោះយើងទៅចៅតោះកុំអីទេណាកុំខ្លាចបង
ងនេះទៅផងអត់មានអីទេអូនអត់ទេអូនឯងឃើញអត់នេះអត់មានអីទេតែចៅមានអីណាកុំខ្លាចអីចៅមកមកឆាប់ទៅខាងក្នុងទៅណាចៅនឹងនិយាយមិនអីទេនិយាយមិនអីទេណាចៅបាទពេលនេះទៅនៅខាងឡាននាងខាកាត់អីហ្នឹងមានសធានេះមកធ្វើឲ្យត្រូវជឿយកឡើងជាប់ហ្នឹងនេះឈឹងអូយអូយចង់សាច់មកឲ្យនេះហាជឿកាត់អីហ្នឹងពីរដងបាត់ហាចុះយើងមកទីនេះធ្វើអីឲ្យក្រែងយើងម្ដងផ្ទះថ្មីបោះសរីហ៎បងអញ្ចឹងអូយភ្នែកអើយភ្នែកថាមចង់ពាក់វាទេនៅតែពាក់វាដែរបាត់បងសម្រាប់អស់ជើងត្រូវស្អីក៏ជាប់ខ្លាំងម្ល៉េះស្អាតផ្លេចអូយផ្លេចរហូតបងឯងអូយសុំទោសដែលមកយឺតចាអូឲ្យលួចតែកាយពីកានណាអូយធំមកគេវើយបងសម្លាញ់នេះបងមានលក់ពួកគេទាំងអស់គ្នានឹងនិយាយគ្នាអត់មានអីអូនតែគេស្អាតដែរតើចាំយកពីកាយដែរនេះយកពីកាយមកខាងតលេម្នាក់តោះតងប់ឲ្យមកទៅកុំតែក្មេងទេកុំអីមិនបានចូលឯងធ្វើប្តីខ្ញុំទេហើយពួកនាងនិយាយដើមមកមែនហ្នឹងហើយគេថាអូននេះស្អាតស្អាតទៅច្រឡឹងចឹងនេះមកស្រឡាញ់មកឯងដែលជាមនុស្សថ្លង់តកើតហ្នឹងអូយហើយអូនឯងសើចជានាងការជាប់នឹងមែនប
ោះគេនិយាយថាបងឯងជាមនុស្សខ្លាំងហើយយើងនេះនៅជាមួយគ្នាតកើតនេះហូយអូនសំឡាញ់ធ្វើម៉េចបើបងនឹងអូនជាគូនឹងគ្នាទៅហើយស្អប់បងឯងតោះយកទៅដើរលេងចាំអីខ្លះបងចាំមានធៀបទៀតស្អីគេខ្លះក្នុងនេះអត់មានអីផងរត់ថតមកគេចេះមានជាងគេសាមើលតាប្រាប់ហើយកុំអោយចេះតែប៉ះពាល់របស់ពេលប្រោះចុះហេតុអីបានជាចូលក្នុងបន្ទប់ដាក់ឯវ៉ាន់ធ្វើស្អីហ៎សំទោសតាខ្ញុំមកនេះហៅជាគៀងខ្លាចព្រឹកណាច់ហើយនៅពេលយប់យាយក៏ច្រើនដាក់សួរខ្លួនអើចុងគៀងនេះណាអើអាចប្រាប់ប្រាប់បានបន្ទប់ត្រូវការពន្លឺពន្លឺចង្គៀងដូចជាពន្លឺថ្ងៃចឹងហើយអាចការពារខ្លួនយើងបានអាចអូនណែឆាប់ជួបតាទៅផ្ទះវិញចៅមកតែចុះចុះទៅតាណាអើកាតាមកវិញនៅពេលថ្ងៃឥឡូវវាជួបតាហើយណែឆាប់ជួបតាទៅវិញណាបាទតាអើតាតាអើអត់យល់ណាអូណែតាសុំផ្ដាំណាកុំប៉ះពាល់របស់របរហើយណែកុំចង់ដឹងរឿងផ្ទៃក្នុងផ្ទះនេះអត់សោះទើបវាបានសោះ
ក៏មកយើងឡើងស្រីមិនតាន់គ្រប់គ្រឿងទេកុំអីមិនអោចឆ្ងាញ់បងរបស់ឯងចាញ់ញ៉ៃមកចាញ់ណាស់ហើយយើងជាស្រីចាប់ចូលមកឲ្យចាញ់អូយ When I saw you yesterday I'm not wasting your time I'm not playing no games I see youបងរំៃគេស៊ីបាត់ឥឡូវហ៎អូយហងៃខំតភ័យយើងនឹងស្វត់តែវាគ្មានដើមទ្រុងអញ្ចឹងណាបានគ្មានប្រុសណាមើលមុខណែយើងខំធ្វើដើមទ្រុងឡើងឈ្ងន់ចង់បាក់កោហើយនេះនៅតែបងស្រីនឹងមើលមិនឃើញសោះហេណែនាងមកមកខ្លួនឯងផងថាវាគួរឲ្យស្រឡាញ់ណាឬគួរឲ្យខ្លាចច្រើនជាងចាស្រីយប់ជ្រៅហើយណាចៅឆានអស់មានតែគេងទៅចាលោកយាយតាលោកយាយហាយើងមកផឹកស៊ីផ្ទះនឹងធ្វើអីមកឡើងផ្ទះថ្មីរបស់អាសរ័យហើយបងឯងអត់មានលេបតាមប្រកាន់ការចងចាំខ្លះទេហើយអត់ប្រសិទ្ធភាពទេបងលេបចង់ស្លាប់ខ្លួនហើយឥឡូវបងលេបតាមហើយនៅហើយផ្លេចទាំងលេបឆ្នាំទៀតអូនវត្តមកចេញគួយសិនអូនមកចេញគួយសិនមកមកមកមើងាកទៅនោះមើមកគួយបាំងផ្លូវហ្មងអាមនុស្សតែថ្មីមកមិនអត់រីកសោះអញ្ចឹងអូនឥឡូវយប់ជ្រៅហើយពួកបងទាំងអស់គ្នានៅផឹកស៊ីឡូឡានៅនឹងទៀតញ៉ៃក៏ធ្វើការស្មានមកនៅផ្ទះថ្មីគួរតែពិសោធន៍មើលថាមានខ្មោចឬក៏អត់យកម្នាក់មកស្លាក់អានេះយកមួយវិធី7យ៉ាងនេះដើម្បីឲ្យពួកយើងទាំងអស់គ្នាមើលឃើញខ្មោចមើលឃើញអីអូខេប្តីសម្លាំងបងណាឆាប់ប្រាប់ពួកគេទៅថាមានវិធីអីខ្លះហើយទៅរួចអត់អូយអូយបងឆាប់ប្រាប់ពួកគេតែគេចាំស្ដាប់ឆាប់និយាយតាមហ្នឹងហើយនៅស្ញាញ់ណោះណាមិនក៏ឆាប់និយាយតអរគុណនឹងសម្លាញ់ដែលបានសរសើរថាបងឆ្លាតអើយវិធីអីខ្លះវិធី7យ៉ាងគឺស្ដាប់ឲ្យតន់ណាទី1ឈ្ងោកមើលក្រោមជើងអូយទី2កាត់ក្រចកនៅពេលយប់ទី3បាយខ្នងដាក់កញ្ចក់រួចលេបទឹកមាត់ទី4យកមុងមកខ្លុំក្បាលនេះមុងចំណែកទី5វិញពាក់អាវបញ្ច្រាស់ដេកសំចុងក្បាលទី6ងើយមើលកាណូ
ប្រុងច្រើអាយវិធីចង់ក្រោយគេមកអស់នេះវិធីអីទេពាក់ខ្សែកោព្រះត្រឡប់មកក្រោយចង់សាកមើលចង់ហ្នឹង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 ឈប់អ្នកទាំងអស់គ្នាហាមធ្វើអីប្រេះផ្ដាពិសេសគឺបងអូយបងខេដូចគ្នាកំឡុងគេទាំងអស់គ្នាឈួតតែបងឯងអាវុនវាចង់ឃើញខ្មោចមិនគេហ៎អីណគឺគេឲ្យតែគេលឺអត់ចឹងតើអូនម៉ាអលឹកតើអូនតើគេតោះបងតើគេតោះយើងតើគេតោះបើចង់ឃើញខ្មោចហ៎មិនក៏មិនស្រាយយន់នឹងចោលយកអីមកឈ្មោះមើលតែប្រុសតែមុខស្អាតស្អាតដូចទេសំដីផ្អែមណែជុនពោឲ្យចិត្តនេះលោកឯងអស់ប្រពន្ធខឹងមែនណាទីធឿនខ្ញុំបានទិញរ៉ូបទុកជាកដោឲ្យនាងណាលោកឯងស្លៀកសមណាចាំយកមកឲ្យខ្ញុំមានគេអីយេបាទឆាប់ទៅមួយទឹកទៅញ៉ាំចុះគេងព្រោះយប់ជ្រៅហើយចៅបាទយាយមើលទៅដូចជាមានតម្លៃ
នឯងមកទីនេះកែអីនីតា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 ហើយថៃលឹងអូនឯងមើលមែនចាបងនេះខ្ញុំទឹកសិនអូនអូនមានអីផងខ្មោចខ្មោចខ្មោចអូយចេះនំគ្នាខ្លាចតកើតនេះនីតាអើយខ្មោចមានឃើញអីផងចេញទៅបងទៅកាលនេះហានីតាហានីតាម៉េចអើយបងមើលនេះនីតាមើលចុះទៅក្រោមហើយបោកភ្នែកធំធំគួរឲ្យខ្លាចអរគុណណាស់បងខ្មោចនៅក្នុងដសរពួកគេនឹងមករកយើងហើយខ្មោចច្រើនណាស់បងជឿខ្ញុំហើយណាបងណាណាបងណាកុំខ្លាចអូនឯងមកមើលឯងចាំបងនឹងមិនអញតែគេវិញណាអត់ទេអត់ទេបងខ្ញុំឃើញពួកគេមែនណាបងខ្ញុំឃើញផ្ទាល់ភ្នែកក៏បងធានមានឃើញខ្មោចអត់អត់ឃើញទេឃើញតែនីតាបោកភ្នែកធំធំឃើញនាំឯងខ្លាចទៀតហ៎ឃើញអត់អូនឯងមកមើលក៏ថាបានដែរចាំបងនឹងមិនអញតែគេវិញណាអូខេអរគុណឯធានហើយឆ្ងល់ដល់ហើយណាមួយមួយហ្នឹង3ដល់4អ្នកហ្នឹងនាំព្រះសាលាអសរិយតែដល់គេនោះតែខ្លួនក្រោយហ្នឹងណាអូនអត់ខ្មល់សំខាន់ណាអូនមានលុយកាក់ចាយហូហៀហើយអូនចង់បានបងសេរីតែម្នាក់គាត់ណែមខាហើយថៃថ្ងៃមុនណាអញប្រាប់ហ្នឹងអងអើយអីបងធុងមកនេះអើយឯងគាត់ចុះមកថ្ងៃមុនណាអញលប់មើលបងស្រីមួយតុកហងអើយណូណូណូហាណូណូអាកូនកូនហេងឯងគេដល់ណាយហ៎អញបុកធុងសាអីគេមកតនណាហេអារឿងជាប់ធៀមហ្នឹងអីគេបាញ់អញស្មានតើខំតអដែលសម្ដៅតនាងនាងបរមីមិនដឹងដល់ណាដល់ណីហើយទេមែនហ្នឹងមិនខានេះអាកដាវិធីអំពើយ៉ាងធ្វើយើងឃើញខ្មោចយើងនាងហ៊ុយតោះយើងសាក់មើលអីចង់ដឹងថាកតុបយើងហ្នឹងមានខ្មោចយ៉ាងអត់នេះឈ្ងោកមើលក្រុមជើងហើយសុទ្ធពុទ្ធិយៈហ្នឹង3ដងចាំសាក់ឥឡូវឯងសាក់សុទ្ធពុទ្ធិយៈ3ដងពុទ្ធិយៈមានឃើញអីឃើញអីមានឃើញអីមានឃើញអត់នាងហ៎មានឃើញអត់ហ៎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 ហ
សាប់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 ណាខើចឆ្លងឡៃបថាខឹងគេស្អី
តនាយបតនាយបតនាយណាបតនាយអេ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 ខ្នងដាក់កញ្ចក់លេបទឹកមាត់7ដងហើយបែកចូលកញ្ចក់វិញបើកភ្នែកឃើញខ្មោចគាត់នឹងអាយខំលោរົບថ្មីទិញឲ្យស៊ីធឿនថាជួយមើលគ្នាថាសមអត់រត់បាត់ហើយមិនឃើញខ្មោចទេខ្មោចទៅណាឃើញច្បាស់ណាស់ណាអីក៏បងអត់មានគិតអីក្នុងចិត្តថាអីក៏បងឃើញណាឃើញអត់ឃើញអត់ណាមិនឃើញចិត្តថាមិនស្គាល់ណាអ្ហ៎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 អ្
ភៀនណាតែគុំមកកន្លែងចឹងកើតអើយលេងសាអត់ទៅលេងសាច្រើនមែនណាស៊ីអាយ៉ាទៅមកអាយ៉ាទៅមកអាយ៉ាទៅមកចឹងនេះអាយ៉ាទៅមកចឹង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 បាក់បាក់អើយអត់ឃើញណាឃើញនេះទៅអីណាWe'll be right back.
ហើយមិនឲ្យឃើញនៅមានអាកម្មអីតើទៅនឹងហ្នឹងឯងកុំអានគ្លីបពីលើHAHAHA
ខ្ញុំចុកភ្នែកបងឯងបងឯងមើលឃើញខ្មោចអើយខ្មោចអើយសុខថាបានទេអត់អីក្បោចមកមកអើយណាបងណាបងនោះក្បោចណោះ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 អត់ឃើញទេបងអត់ឃើញទេបងអត់ឃើញទេឈប់ឈប់ព្រមអ្នកបងម៉ៃនេះហ่ะបងណាមកពួកយើងមកស្គួតចិត្តរបស់ណាបើសិនជាបងណាតែចង្អើចេះចង្អើចោដល់យប់ទៀតណាក៏ហមឃើញដែររនឹងទៅបងរនឹងទៅសំវរខ្ញុំសំវរណាបងម៉ៃណាបងហូរនឹកទៅតាទុកនៅទាំងណាណាបងណាហូរនឹកទៅល្អបើឃើញទេតោះទៅចាប់ខ្មោចមកមកមកអើយដាក់កាយមួយសិនអីគេបងណាខ្ញុំគាត់ជុំគាត់ជុំខ្ញុំជុំណាអូនសំតងណាហាននីហាននីជុបជុបបងរកឃើញណាខ្ញុំបងណាជុបទៅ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 អីណាចាំជួយអូននេះម៉ៃបងម៉ៃຕົកទៅណានេះជុំខ្ញុំយ៉ាងណាណាឃើញហ៎បងទៅហ៎ទៅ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 បងមកមកមកចាំទៅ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 ចាំតែចាំបាញ់ញ៉ាំស្អាតអូយកណ្ដាប់ស្អីស្អុយម៉ៃចុះចុះស្អុយចឹងអើយអូយអូយតើអីអូសុំជួបអរទៅទៀតទៅទៅដល់ចោលអត់អីដល់គេគេតែមកពួតមកស្អីចឹងមកជួបក៏បានដែរអឺ
ងម៉ៃមានឃើញខ្មោចអត់ឃើញអត់បងមិនឃើញខ្មោចអត់អញឃើញអត់ឃើញអត់មានទេរត់មកស្ដាំម៉ៃមានអាកបាំងក្នុងស្ទោជួយប្រហែលខ្ញុំផងឆ្ងាញ់ណាអូនស្នេហ៍ស្មោះស្ម័គ្របេះដូងជំពាក់តែរួមអូនមួយមិនថាជានិងរឹងក៏ជាក្រោយស្រឡាញ់ត្រានត្រាយមិនងាករេឡាយទូងជាព្រាត់ស្លាប់ស្នេហ៍ហាយើងទាំងពីរអ្នកសែនផ្អែមត្រជាក់បេះដូងចាឆ្លាំងស្មាក់ស្មងលុកស្អីទុំជាគេពងរន់ផ្ដាញ់នេះស្អីយើងឃ្លៀនតែកាយទូស្លាប់គ្មានថ្ងៃដែលយើងឃ្លៀនចិត្តហោប្រមលិខិនដាច់ចិនហួយម្លេះខ្ញុំសាងមិនខុសវាចោះឲ្យស្រួលបួលណាចាឲ្យវាអូណោះឲ្យវាគូទៅដឹងកូនយើងហើយនឹងកូនស្រីយើងម្ដងហើយណោះមែនហើយម៉ែវាពុកម៉ែអូបាទកូនមកវិញហើយកូនអើមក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 ចុះមកកូនចុះស្រួលបួលណាហ្នឹងហើយចុះមកកូនហើយបានស្អីខ្លះនឹងកូនណែម៉ែត្រីអូណែឲ្យវាត្រីស្រស់ស្អាតណាស់ថ្ងៃនេះមែនហើយម៉ែវាមកឲ្យវាឯងចង់សាក់អីខ្ញុំធ្វើជូន
មកកូនចាស់ម៉ែមកកូនពួកគេជាអ្នកណាសោះសោះណាអើវិញនេះបងជាមួយនឹងតែបងឆ្នាំទៅហើយមើលទៅរឹងមាំស្វាហាប់ slot boat អាចធ្វើជាកូនសាយើងបានណាអើវាមែនហើយម៉ៃវាយឺដល់ពេលរៀបចំទុកដាក់ឲ្យវាព្រោះវាយូរដែរហើយចាបងកាក់ណាបាទអូនហត់អត់អត់ហត់ទេអូនលោកមិនខំមានសវត្ថផ្ញើពីច្បាយខេតជូនលោកអង្គជើងម៉ាក់វាម៉ាក់វាថ្លៃបណ្ណាការសង់វិឡាឲ្យយើងមកក្នុងណាម៉ាក់វានេះមែនណាអូវានេះយកខ្លាចអ្នកមានហើយអូវាយកខ្លាចអ្នកមានហើយអូវាចិត្តដល់ថ្ងៃរៀបការយើងហើយអូនសប្បាយចិត្តអត់ចាបងអីមិនសងធ្វើជាកូនសាយើងទេI'm sorry.
គឺជាថ្ងៃជោគជ័យសេរីសួស្តីដែលលោកមេឃុំមានគេហដ្ឋានដ៏ស្រុកស្ដំហើយចំណែកខ្ញុំវិញមិនដឹងថ្ងៃណាបានដូចលោកមេឃុំទេអញ្ចឹងលោកតាតាមស្ដាប់បាទស្លៀមតាធ្វើវិធីសំដំខ្មោចដើម្បីខាប់ពលឹករបស់វាមកខ្លួនជួយខ្លួនអី
ឹងចាំយកតែគេណាស់ចាំពួកយើងស្អីក៏អីចាំគេជួយហត់ស្វាទៅមកញ៉ាំទៅទៅសំគេស្រាប់ហើយអត់ទេមកញ៉ាំបាយមកហើយអូយអូខេអូខេអូណែកាត់ទៀនគំនុំនិងអនុសាវរីយ៍ហើយអ្នកនេះទៅតាមសំខាន់របស់ថតនេះចុះអើយ
តែណៃចង់វិញណាដូចក្នុងរឿងកុនហូលីវូដចង់អ៊ំអើយតែខ្ញុំវិញអ៊ំអូចាហោះទៀតអ៊ំអើយស្មែខ្ញុំវិញពួតជឿមើលខ្លាំងអើយបើខ្ញុំវិញហ៎ធ្វើបង្វត់ណាវាយឡើងបាច់មកខ្ទេចអស់គ្នាខ្ញុំហ៎បានឆ្លងភពទៀតទៅមកអ៊ំឡូយជីវិតអ៊ំអូយអ៊ំអ្វីដែលខ្ញុំចង់ចាំផ្លិចទៅស្អីណៃទៅមកអូអូពួកគេនិយាយគេណាអ្ហ៎អើគឺពួកគេទាំងអស់គ្នានឹងប្រមូលគ្នាទៅមកជន់